ចំបិចក្រៅដែរនោះណាបានសុស្ដីអរុនសុស្ដីហ្នឹងហើយនៅក្នុងអឺផេកអូអមួយនេះអូនមកបានវាអាចឡើងលើកំពស់ថ្ងៃនេះនេះក៏ហមមែនផងហ្នឹងអាកាចដែរកាចផ្ដាំហ្នឹងនេះគេហៅថាបង្កង detector អូខេអូនមកទាំងដីអូនឲ្យមើលនេះនេះរងថឹកចាត់ដៃជន់ព្រមច្រើនតែអូនអត់ងប់ផងហ្នឹងទឹករាក់មែនតែនទឹកបំបានមកចោលដៃផងបាទសួស្តីអរុនសួស្តីហ្នឹងហើយសម្រាប់កូនបង្កងបងប្អូនមិនគួរដាក់នៅក្នុងអាងស៊ីម៉ងឬក៏សិបនិមិត្តផ្សេងរយៈពេលយូរទេណាយើងដាក់យូរបំផុតត្រឹមតែមួយខែបានហើយតែបើអាខ្លះតូចតូចតែមែនទេមិនដឹងប្រមាណសំបុកគាត់នេះណាអត់ដល់មួយខែទេមើលកូនមើលវាធំអ្ហ៎ធំតើតើនឹកស្មានមិនដល់ណាខ្លះធំធំតើតើមែនតើនេះឌីតេកទ័រអត់ច្បាស់មកពីទូរស័ព្ទអត់ច្បាស់ចិច្ចមិនក៏មិនច្បាស់នឹងមិនទូរស័ព្ទនេះបានតែឆ្ងាយមកតែច្បាស់នេះគេហៅថា detector ណាមកលយមកចប់អីគេនេះចប់តារាយរត់ថយក្រោយសិតតែពួករត់ថយក្រោយនេះនេះតើគៀបខុសពីបិទបិទម៉ូទ័របងបិទវិញបងបិទនេះ
មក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 នេះនេះអត់ដល់មួយខែណាឯកូនបង្កងបើសិនយើងធ្វើមិនត្រូវទេមួយខែពីរខែនៅទូចតែញាប់ដល់ពេលយើងធ្វើត្រូវយើងដឹងពីសេតនភាពយើងដឹងពីតម្រូវការចំណីអាហារយើងដឹងពីការរស់នៅត្រង់ណារយៈពេលប៉ុណ្ណាអានឹងដឹងតែអូខេហ្មងបើសិនជាមិនតាន់ដឹងច្បាស់លាស់ពីតម្រូវការរបស់វាទេកុំអីនាំតែហត់ចំណាយលុយចោលទៅទេអូនៅក្នុងនេះមាននេះដែរមានអបកងយើងដែរអត់ទេមាននេះមួយមកឃើញនៅចាំមកអឺកុំឲ្យដាក់ទឹកដីស្រាមវាចេញផងនេះនេះមួយទៀតនេះក្រៅដែរតាអូក្នុងទឹកធំទៀតអូអានោះធំចឹងដែរនោះអីលៀងខ្ញុំចាប់ចង់សែ1000ហ្នឹងមើលតើចុះអាងឯនោះមិនដឹងប្រមាណទៀតទេនៅក្នុងអាងប្រាក់នោះសក់លឿនបែកអូនេះនេះបានដាក់សាធិរាយវាអត់បាត់ដែរនោះអត់ក្បាលក៏ងងនោះក្រឡាស់កដាស់គុំស្រូវហ្នឹងហ្នឹងមកហ្នឹងអាទូចជាងគេនឹងឃើញហ្នឹងអាទូចតើប្របែកដាក់តាមតូចបើមិនចឹងវានៅតែក្រិនចឹងអត់ទេដាំចំណៃគេស៊ីញ៉ាំលោកប៉ុណ្ណឹងគួរធំលឿនសោះអាណាធំនេះយកទុកពូចបណ្ដោយនេះធំសាហាវហើយកុំទាន់ដាក់អត់ទាន់លេងទឹកផងអូនឯងចាំតែដាក់ប្រឡាក់អស់ហើយចាប់បានណាដែលយកទៅមិនទេមិនចេះទុកធ្វើពូចដែរអូនអូដាក់ទឹកថ្មីអូនមើលរូបប្រេះកោរសក់ប្រេះនោះឃើញនោះអូឆ្លុះគ្នាណាស់ណាដល់កោណានេះអាយុអត់តាន់បានមួយខែទេមើលសំប៉ះតិចមកអុយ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 កុំគៀបគ្នាកុំគៀបគ្នាឈុំជ្រោះគ្នាកុំជ្រោះគ្នាតែគៀបគ្នាដាច់ចំហអនុបាទចាប់មិនបានមែនហ្មងងាប់ហ្នឹងចាប់បាប់កងនេះចាំចង់ចាំវាណែឡែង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 
អឺគៀបដាច់នោះបាត់មើលមើលរបួសបាត់មើលតប៉ែដល់ណាមេឈ្មោលឈ្មោលអីឈ្មោលដាក់ស៊ីសរាយពោអញ្ចឹងអូយគៀបឈឺអូយអូយគៀបឈឺថាកុំគៀបអូយឈឺណាអូយតប៉ែអានេះឈាមរិនហ្នឹងចាំណាឈ្មោលទៀតអានធំលឿននេះសិតឈ្មោលណាចូលតែឈ្មោលនេះចាប់ប៊ីក្បាលវាកាចបងសតកាចអណាធំជាងគេហ្មងក្បាលហ្នឹងចាប់យកទៅទុកអាងមួយគៀបគ្នាដាច់បាត់ហ្នឹងទៅគៀបមួយបាត់តើណាគៀនក្នុងណែនបងបានច្រើនជុំនេះមកលេងវាសិនក្រៃហើយតានោះនោះកន្លែងដានចឹងខ្លួនឯងមកអើមកនោះនៅក្នុងដានចឹងនោះក៏មានដែរនោះអឺនឹងចាប់អាដានចឹងនេះសិនមកអាកដាឆ្លាស់ល្វឹងហ្នឹងណែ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 អឺនេះនៅអឺជួយគៀបឈាមមកឈាមនេះគៀបបន្តិចតើបានមួយខែគៀបឈាមតាយាយហ្នឹងគៀបមិនឡែងហ្មងមានអាទូចមែនតែនទៀតណោះណោះហូចេញចាប់ដាក់ចេញហ្នឹងធឹកទៀតណាងមកមកទៀតទៀតណោះណោះដៃណោះទុនអោទុំសោបោះមួយតនោះដែរនឹងនៅមុខនឹងអូននឹងអឺ
េះនឹងក្លុកទូចមែនតើបាទនេះនេះនេះកមែនទេយ៉ាលឿនផងណានេះងើបក្បាលទៀតអូននេះនោះប្រាច់ក្លុកនឹងរមើក្លុកនឹងមកវាថយទៅនឹងអីមិញហ្នឹងនេះនោះហើយឯឈូចឹងចប់ប្រយ័ត្នដួលច្បាច់ជ្រីកនោះបាននេះហើយកន្លងចូលធ្លក់ប៉ណ្ណណាអីអាមួយនេះយើងតាំងកពិតអាមួយនេះវាពោទឹកបិចទេពោទឹកឃ្យូចាស់បណ្ដានេះតែយើងដាក់អស៊ីសារាយដាក់ដីអញ្ចឹងទៅគឺវាពោទៅចំពោះស្កអលីងណាខ្លះអត់តន់ចេះមើលតែប្រកងហ្នឹងវាណាខ្លះគេលក់ទាំងពូខៀវពុយសតបាទពុយសតក៏ពិតអត់ផងនឹងចាំនៅមជ្ឈដ្ឋានផ្សេងៗដែលធ្វើឲ្យពូនឹងសោះអញ្ចឹងពូបង្កងវាអាស្រ័យទៅលើមជ្ឈដ្ឋានផ្សេងៗវាមិនមែនអាស្រ័យទៅលើនេះទេពូជនឹងគឺពូជ blue តែម្ដងកុំយកច្រឡំថាំងបង្កងនេះវាមិនវាមិនស្អាតវាមិនល្អមកពីពូជមិនមែនទេមកពីការឲ្យចំណីហើយទីតាំងការរស់នៅសេតនភាពរបស់យើងបាទដីខ្សាច់ឬក៏ដីអីអូនេះឃើញមួយទៀតអូននេះបើសិនវារស់នៅក្នុងដីខ្សាច់នឹងវាពោពលូតែម្ដងណាដីខ្សាច់ឬថ្មអឺ